ទៅតែមិនជឿលោកសាពូនមីដាដាធ្លាប់តែជាតារាចម្រៀងល្បីតែពេលនេះស្ងាត់ជ្រាបបាត់មុខពីសិល្បៈម្ចាស់បទនិយមន័យស្នេហ៍លោកសាពូនមីដាដាបានប្រលូកក្នុងវិថីសិល្បៈចម្រៀងជាង20ឆ្នាំប្លាយដែលអំឡុងទសវត្សរ៍ឆ្នាំ2010លោកត្រូវបានគេមើលឃើញថាក្តោបបានទីផ្សារចម្រៀងពេញដៃតាមរយៈសមត្ថភាពនៃការតែងនិពន្ធបទចម្រៀងបទភ្លេងនិងសមត្ថភាពនៃការលេងហ្គីតាផងនោះធ្លាប់តែមានគេឈ្មោះល្បីល្បាញខ្លាំងរហូតមានតម្លៃខ្លួនខ្ពស់កប់ពពកតើលោកនឹងមានការគាំទ្រទេប្រសិនបើតារាចម្រៀងលោកសាពូនមីដាដាចូលសិល្បៈវិញនោះចម្លើយពិបាកស្មានដល់តែអ្វីដែលមើលឃើញនឹងភ្នែកទីផ្សារសិល្បៈរបស់តារារូបនេះគឺអាចនិយាយបានថាពិបាកពណ៌នាណាស់ប្រកបណាស់លោកសាពូនមីដាដាអតីតតារាចម្រៀងរបស់ហងមាសប្រិយមិត្តអាចនឹងបានស្គាល់ច្បាស់ក្រោយលោកបានដើរលើវិថីសិល្បៈរាប់សិបឆ្នាំដែលជីវិតលោកឡើងចុះឡើងចុះដោយទឹកសមុទ្រជោនីតើជីវិត20ឆ្នាំប្លាយជាមួយសិល្បៈមានរឿងរ៉ាវអ្វីខ្លះដែលធ្វើឲ្យលោករសាត់អណ្ដែតគ្មានកោះគ្មានត្រើយនិងឡើងចុះលឿនដូច្នេះជាពិសេសកាលពីចំនួនលោកល្បីខ្លាំងគឺតម្លៃចម្រៀងមួយបទមួយបទមិនធម្មតាឡើយដោយកាលពីពេលនោះបទល្បីល្បីជាច្រើនរបស់លោកសាពូនមីដាដាបានបកស្រាយគឺផ្ទុះការគ្រប់គ្រងសឹងតែគ្រប់បទថ្មីថ្មីនេះលោកសាពូនមីដាដាបានបង្ហោះសំណេរលើបណ្ដាញសង្គមមួយឃ្លាបានធ្វើឲ្យមហាជនចង់ឲ្យលោកចូលសិល្បៈជាថ្មីដោយបានលើកឡើងថាទាំងលេងភ្លេងទាំងនិពន្ធទាំងច្រៀងលើវិថីសិល្បៈគឺជាង20ឆ្នាំហើយតាមរយៈសំណេរនិងរូបភាពអាល់ប៊ុមចម្រៀងរបស់លោកកាលពីពេលកន្លងទៅនោះបានធ្វើឲ្យមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមនឹកដល់រសជាតិសំឡេងរបស់លោកជាខ្លាំងដោយមានមហាជនខ្លះបានលើកឡើងថាចង់ឮចម្រៀងថ្មីរបស់បងម្ដងទៀតអាយដលក៏នឹកដល់អនុសាវរីយ៍ចំនួននោះកាលនោះបងល្បីណាស់ខ្ញុំទៅឃ្វាលក្របីឡើងចង់ស្ដៅច្រៀងបទបងរហូតតាំងពីដើមមកដល់បច្ចុប្បន្ននេះខ្ញុំនៅតែស្ដាប់បទចម្រៀងបងបងមានសមត្ថភាពទាំងសំឡេងពីរោះជាខ្លួនឯងបន្តទៅមុខទៀតបងកុំបោះបង់ស្ដាយសំឡេងនិងសមត្ថភាពកាលនឹងខ្ញុំចូលចិត្តស្ដាប់ណាស់គ្មានលុយទិញម៉ាញ៉េស៊ីឌីចាក់ក៏ដេកស្ដាប់តាមវិទ្យុដែរជាការពិតតើអាចដែរឬទេក្រោយប្រជាប្រិយភាពរបស់លោកសាពូនមីតាដានៅតែមានសន្ទុះបើងាកទៅមើលអតីតកាលជាង20ឆ្នាំមុនវិញឃើញថាម្ចាស់បតបដូរសាលាបដូរចិត្តល្បីល្បាញខ្លាំងដល់ចំណុចកំពូលនោះតាមរយៈកិច្ចសម្ភារមួយជាមួយសារព័ត៌មានក្នុងស្រុកលោកសាពូនមីតាដាបានលើកឡើងថាខ្ញុំមិនដាលឈប់ពីការងារសិល្បៈទេគ្រាន់តែរយិលរយាលពេលវេលាប៉ុណ្ណោះកាលណាពេលវេលាសមស្របខ្ញុំនឹងប្រឡូកឲ្យកាន់តែប្រសើរឡើងសូមអរគុណច្រើនបំផុតចំពោះការគាំទ្រខ្ញុំតាំងពីដំបូងរហូតដល់ឥឡូវទោះសរសើរក្តីឬការប្រើប្រាស់ពាក្យល្អឬមិនល្អក្តីលោកសាពូនមីតាដាបានបន្តទៀតថាពេលវេលាដំបូងដែលលោកបានចូលសិល្បៈគឺតាំងពីលោកចេញពីស្រុកកំណើតមកកាន់ទីក្រុងគឺចូលរៀនសិល្បៈរួមច្រៀងនៅសាលាវត្តកោះជាមួយអ្នកគ្រូកុងសារីនៅក្នុងឆ្នាំ90ជាងលុះដល់ឆ្នាំ95-96ចូលរៀនភ្លេងគ្រូដំបូងលោកគ្រូងិនសុកក្រវ៉ាបន្ទាប់មកលើកដៃសំពះសំរៀនជាមួយនឹងលោកគ្រូជាច្រើនអ្នកទៀតរហូតដល់ឆ្នាំបន្ទាប់ក៏អាចលេងភ្លេងរកកំរៃចិញ្ចឹមជីវិតបានខ្លះខ្លះរួចផុតពីជីវិតក្រីក្រតោកយ៉ានិងរៀនជាមួយគ្រូចុងក្រោយគឺលោកគ្រូមុំសកុនធាបទចម្រៀងដំបូងនាឆ្នាំ2004គឺបទដើមបីអវ័យទៅអូនជីវិតប្រឡូកក្នុងសិល្បៈជាង20ឆ្នាំលើដូតន្ត្រីចម្រៀងបានផ្ដល់ឲ្យខ្ញុំនៅបទពិសោធន៍ទៅគ្រប់រសជាតិទៅហើយជាពិសេសគឺរឿងរ៉ាវ
ៅស្នេហាស្រស់បំប្រងផងស្រពូនផងហើយពាក់ព័ន្ធទៅនឹងបទពិសោធន៍ចំពោះការប្រឡូកក្នុងវិស័យចម្រៀងគឺថាច្រៀងឲ្យច្បាស់ពាក្យឲ្យត្រូវទាំងចង្វាក់និងតង់ភ្លេងដាក់មនោសញ្ចេតនាឲ្យត្រូវតាមលក្ខណៈបទជាពិសេសព្យាយាមរកឲ្យឃើញនៅសំឡេងខ្លួនពិតច្រៀងបទគេបានតែព្យាយាមកុំច្រៀងត្រាប់តាមគេជីវិតរបស់តារាចម្រៀងរូបនេះត្រូវបានធ្លាក់ដល់ចំណុចសូន្យបាត់បង់ការគ្រប់គ្រងបាត់មុខពីសិល្បៈដោយអ្នកប្រើប្រាស់បណ្ដាញសង្គមខ្លះលើកឡើងថាលោកសាពូនមីតាដាបាត់បង់ការគ្រប់គ្រងព្រោះផុងខ្លួនក្នុងឆាកនយោបាយខ្លះថាមកពីលោកប្រើប្រាស់នៅពាក្យពេចន៍ជេរអ្នកនយោបាយមកពីបកប្រឆាំងខ្លាំងពេកខ្លះថាមូលហេតុនេះឬមូលហេតុនោះផ្សេងផ្សេងទៀតជាច្រើនយ៉ាងណាមិញនៅពេលដែលមានការចោទសួរថាតើលោកធ្លាប់តែល្បីខ្លាំងហើយធ្លាក់ដល់ចំណុចនេះវិញលោកអាចទម្លាយមូលហេតុបានទេលោកសាពូនមីតាដាក៏បានលើកឡើងថាការល្បីឬក៏ធ្លាក់ការឡើងឬក៏ចុះការចុះឬក៏ការឡើងគ្រាន់តែជាការសន្មតតែប៉ុណ្ណោះគ្មានអ្វីទៀងទាត់ឡើយលោកកៃនេះគ្រប់យ៉ាងជាអនត្តាយើងពុំគួរប្រកាន់មុំនិងជាប់ជំពាក់នៅរឿងទាំងនេះឡើយ